ຈັ່ງເຊື້ອບ້ອງຈ້າຫ້າງເຊິ່ງໆບັດອ້ອຍມັນກໍຫ້າງບໍ່ອັນບັດຕຽນຍັງກະມີຫມູກລະບໍເຕຍັງມີຫມູກລະບໍຕະລູກດູນະອ້າຍບ້ອງຍັງເລັບເຕະກະດັ່ງນັ້ນເຊື້ອອີ່ຈ້າຕາມາມາຕາບໍ່ມີພຽວ 1 1 ຈ້າຕາມາກະນັ້ນກະນັ້ນພົມປິ່ງອີ່ອ້າຍອ້ອກະນັ້ນພົມປິ່ງຈັ່ງມື້ງ່າຍພາຍຈິບານພຽວມັນແນ່ບ້ອງ 5 6 ដុល្លារអត់ដាច់ទេបងមកទៅម្បានថ្ងៃនេះតម្បានថ្ងៃនេះអីបានមិនពីររូបក៏មានអត់មួយបងអត់មួយហើយលក់យកតែដើមទេអត់ដាច់ទេពោះឥឡូវដឹងស្រេចអង្គវាប្រហែលចាចុះធ្វើម៉េចបងអញមិនក៏មិនព្រមទៅលក់នៅផ្សារអីទៅយើងកន្លែងយើងនៅមានបងយើងទៅផ្សារមែនកើតអង្គវងចុះដូចរូបនេះបងអញលក់មួយហ្មងចឹងរូបមួយនេះតាដល់5 ដុល្លារទេអញ្ចឹង បើសិនជាអ្នកទាំងអស់គ្នាបានមកលេងប្រាសាទទីក្ដីសូមបីតែខ្មែរឬក៏ជនជាតិបរទេសក៏អាចអញ្ជើញមកទិញជួយទិញរូបកនុក៏ដែរគាត់លក់អត់ចំណេញទេប៉ុន្តែគឺថោកមែនទេចឹងចឹងចុះបើសបោភ្នៀវខ្មែរមានភ្នៀវខ្មែរជួយទិញខ្លះអត់បងមានតែបងក៏ជួយទិញដែរយើងលក់អត់ដាច់ទៅក៏ចេះជួយអីអាចចម្លាក់លូអីក៏ជួយយើងលក់អត់ចំណេញទេក៏ដើមចឹងចាំជួយយើងលក់ឥឡូវដាក់ភ្នៀវចារូបធំនៅដែរនោះវាយលក់មក ធំមានតាមតម្លាយបងកោ3 30 1 25 ដុល្លារព្រមនឹង 50 មានតាមខុសគ្នាចាបងកោវត្ត 30 ទឹកទុកគាត់ឈ្មោះគេស្រូបពុកខ្ញុំចំណាំអត់មានតអត់ខ្ញុំឈ្មោះទេបងអត់ណាឈ្មោះខ្ញុំឈ្មោះប៉ៃទេប៉ៃអញ្ចឹងមកបងប្អូនទាំងគ្នាបានអញ្ជើញមកមកប្រាសាទទីស្រីកុំភ្លេចចូលមកមើលរូបបងស្រីពេជ្រផងអញ្ចឹងគាត់ជាមួយគ្រួសារគាត់លក់ អីវ៉ាន់អញ្ចឹងបើសិនជាបានជួយទិញរូបទេជួយញ៉ាំទឹកមានទឹកដូរមានទឹកមានទឹកដូរភេសជ្ជៈរូបម្លាក់សម្លាក់ស្បែកមកស្បែកគោស្បែកអីអញ្ចឹងចាចាបងមានពាក្យពេចន៍អីឲ្យបងប្អូនខ្មែរយើងជួយមកដែរមានសៀមរាបប្រអីដេសាតែឥឡូវបើទៅក៏បាក់ដែរចាំមានខ្មែរទៅចង់ឲ្យបងប្អូនមកដល់ទេបានច្រើនបងចាហាក៏ទិញទឹកក៏បានដែរ អញ្ចឹងទាំងអស់គ្នាស្គាល់បងពេជ្រអីមែនទេអញ្ចឹងកុំភ្លេចអញ្ជើញមកប្រាសាទបាទីក្ដីហើយអញ្ជើញមកចូលលេងបងម្បានទាំងក៏ជួយមើលគាត់តិចតួចហើយឬក៏ថតវីដេអូអីដាក់ផុសទៅអ្នកដតីគាត់មកគាត់ស្គាល់ឈ្មោះគាត់ស្រាប់ហើយអាចមកជួយទិញជួយជាវឬក៏ភេសជ្ជៈទឹកភេសជ្ជៈទឹកម្លាក់មានទឹកម្លាក់ស្បែកជួយទិញសម្រាប់ចាំកូនក្មេងមានខ្មួយខ្មួយតិចតួចដូចគ្នាមានបងប្អូនមកនេះច្រើនដែរគ្រួសារបងប្អូនមា
Chà, đang thơm mấy tiêu ăn ơi. Chúng prong tới luộc sạp xên tiệt. Dương miên cái lái năng này hay dương tới luộc sạp xên ạ bạn. Cô bạn. Cái lái kia miên trúc nè à. Chúng ta cái lái khác có kia tới luộc đấy. Chắc dạy luộc bạn. Ở bạn này. Ở bạn này. Kì miên chú mong nè. Tại dương trừ bà này thằng này dương trừ ai lùi kia đăng này. Ở tay bọn. Kì ai dương trí ta. Ok. Dương lùi ở đây tầm á. Chà. Chà dương luộc bị đau mà. Bạn chẳng dịp xong đi ạ. Chẳng anh chị ông lên tiếng. Ngã tay thế. Rồi em thọt mùi khmai nâng mùi ông lên. Okay, so everyone, like, right now I'm stand like inside of Bansi Kdei. So right now I'm standing in front of the place where they're selling like the painting. So the painting, yeah. So with Miss Peck, she have like 8 member in her family. It's right now it's very difficult for living, so she cannot sell that much. So she sell very cheap to all foreigner and Cambodian. So if you come to visit Bansi Kdei, please don't forget to visit her. If you don't want to, if you don't buy, it's okay. Just see and post the video. And yeah, and share to your friend who want to buy some painting back to their own country or decoration in your homes or their home. Yeah, don't forget. And yeah, if you thirsty or you want to drink anything like soft drink or like your pure water, mineral water or coconut, please enjoy here. And here they also have like not only painting, but they have the selling the statue and like the cow leather. Yeah, yeah, thank you so much. So right now I'm me and Miss Peck will be say goodbye. Chào con trai, chào chúc liền.